Bonjour à tous ជំរាបសួរបងប្អូនថ្ងៃនេះខ្ញុំសូមបង្ហាញពីវិធីធ្វើបាយឆាជាមួយសាច់ក្រកសាច់ជ្រូកនិងសាច់ក្រកទាមានគ្រឿងផ្សំដូចតទៅបន្ទាប់មកយើងហាន់គ្រឿងផ្សំសាច់ក្រកទានិងសាច់ក្រកសាច់ជ្រូកបន្ទាប់មកជាមួយនឹងបង្គាស្លឹកខ្ទឹមតើមកយើងដាក់សាច់ក្រកឆារួចមកឆាសាច់ក្រកទាំងអស់និងបង្គាឲ្យឡើងទាល់តែរាងពណ៌ក្រហមយើងច្បល់ទាល់តែដាច់ទឹកបន្ទាប់មកយើងដាក់ petits pois រួចយើងកូរបន្តទៅទៀតយើងដាក់ពងមាន់យើងកាយសាច់ចេញមកជាងដើម្បីដាក់ពងមាន់ឲ្យយើងឆ្អិនហើយឆ្អិនយើងធ្វើក្នុងវែកអញ្ចឹងដើម្បីឲ្យវានៅរាងដុំៗតូចៗល្មមតើមកទៅយើងដាក់បាយហើយអំបិលបន្តិចបន្តមកទៀតយើងដាក់ beurre កូរឲ្យសព្វនិងទុកឲ្យរាងក្រៀមបន្តិចរួចយើងដាក់ស្លឹកខ្ទឹមជាចុងក្រោយចាស់ចរៈគេមានការរួចស្រេចហើយអរគុណបងប្អូនដែលបានទស្សនាវីដេអូរបស់ខ្ញុំនិងសូមជួយចុច subscribe ផងដើម្បីបានវីដេអូថ្មីទៀតអរគុណច្រើនជម្រាបលា Merci beaucoup bye bye